OK អញ្ចឹងការកាត់បញ្ជ្រុយនៅ NG មិនមែនកាត់ដោយទឹកថ្នាំទេយើងកាត់ដោយម៉ាស៊ីនណាកាត់ភ្លាមអស់ភ្លាមភ្លាមហ្មងណាហើយមួយផ្លែតទេតែខ្ទង់5នាទី10នាទីហើយបាត់ហើយនំគ្រាប់ហ៎ស្អាតហើយក៏កាត់តនីជូនអត់ស្នាមអត់ខូងដល់ត្រឡប់មកវិញគឺយើងកាត់ free ថ្មីអត់គិតថ្លៃទេហើយយើងតនីជូនហ្មងហើយដូចគាត់អញ្ចឹងញ៉េមួយផ្លែតស្អាតបាត់ហ្មងហើយអ្នកដែលចង់កាត់ដោយទឹកថ្នាំគឺនៅ NG អត់មានលក់ទេព្រោះដោយសារតែអីដោយសារតែវាអត់សុវត្ថិភាពអត់ស្អាតវាអាចជ្រាបទៅជាតបៅវារីកធំណាចាអញ្ចឹងហើយអានេះយើងកាត់តិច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 ហ្នឹងហើយយើងកាត់ដោយម៉ាស៊ីនទំនើបណាចានេះតែមើលសួរគាត់ម្ដងទៀតឈឺអត់អូន? អត់ទេ។ អត់ទេណា OK បាទស្អាតណាមួយគ្រាប់ពីរគ្រាប់បីគ្រាប់បីគ្រាប់ស្អាតបាទនេះតាន់តែសង្ហាស្អាតមុនចូលឆ្នាំខ្មែរ។